សួស្តីបងប្អូននេះខ្ញុំច្រាយចម្ងល់ឲ្យបងប្អូនស្ដាប់លក្ខណៈថាខ្ញុំនិយាយអារឿងឃាតករ3នាក់ហ្នឹងគេចង់បានផុសតាងអើយពួកអាបញ្ញវន្តគណៈបព្វជិជនឯងស្ដាប់ហើយឲ្យយកខូទៅគិតណាឯងមានឃើញឡាយវណ្ណៈឯងឃើញបច្ចុប្បន្ននៅណាឯងឃើញឃាតករគេរៀបចំឲ្យឃើញគេដោះលែងឯងឃើញគេដោះលែងអត់ណាឯងមើលហ៎ឯងមើលជួលពូជួនរិនបាញ់អុកញ៉ាអឹងមីងជឿឯងដាក់ថោងស្រាប់តែឃើញឃាតករ គេរៀបចំឲ្យឃើញគេដោះលែងហើយឯងមិនមើលភ្នែកពួកឯងហើយឯងស៊ូផោះតាងឯងស៊ូផោះតាងឯងមើលអាជ័យឯងរាល់ថ្ងៃមើលឯងមើលអាជ័យឯងរាល់ថ្ងៃដឹកនាំមើលឯងបាត់40ទីតាំងឯងស៊ូផោះតាងស៊ូអាជ័យឯងហងថៃណាផោះតាងប្រជាពលរដ្ឋស៊ូថាបាត់ដីឯងឯងឆ្លើយប្រាប់ប្រជាពលអឺជាពលរដ្ឋហងវាសើស៊ូរាប់ផោះតាងអាវីដេអូប៉ុណ្ណានៃហើយឯងមានគូគិតអីអញឆ្ងល់ពួកឯង ហើយសើបញ្ញវន្តគណៈបព្វជិជនបញ្ញវន្តហ្នឹងអញថាបើពួកឯងបើខ្មែរសុទ្ធអញថាចេះឈឺឆ្អាលរឿងជាតិហើយបើអញថាពួកឯងមិនមែនខ្មែរទេសិតតែពួកអាមកពីខាងកើតទេអេស៊ូរាប់ផោះតាងឯដែលឃើញឃាតករណាគេលើកលែងទោសឲ្យឯងមើលមើលម្នាក់ម្នាក់ឃាតករគេរៀបចំឲ្យឃើញឡាយវណ្ណៈក៏គេលើកលែងទោសឲ្យឯដែលឃើញឯដែលឃើញឃាតករណាសម្រាប់មនុស្សគេលើកលែងទោសឲ្យ អូថងស្រាត់ក៏គេលើកលែងទោសឲ្យអាឃើញម្នាក់ម្នាក់ឥឡូវមានសេរីភាពវិញនេះឯងមានឆ្ងល់ឯងខួរក្បាលពួកឯងឯងមានឆ្ងល់ឯងហើយឯងមានឆ្ងល់ថាអ្នកទោសនយោបាយឯងមើលមើលអាខ្លះ27ឆ្នាំដោយលពូគឹមសុខាប៉ុនឯងមានចេះឈឺឆ្អាលរឿងជាតិទេអេស៊ូរស់ផោះតាងតំណងចុយអាសិតតែអញនឹងព្រុសអញព្រុសដើម្បីជាតិអញអញខ្លាចបាត់ជាតិថ្ងៃក្រោយអញ ខ្លាចគ្មានជាតិហៅមិនដូចពួកឯងទេអញសុកចិត្តឲ្យងាប់ប្រជាពលរដ្ឋអញមិនឲ្យងាប់ជាតិទេអញប្រាប់ឯងអេស៊ូរាប់ផោះតាងអាផោះតាងប៉ុណ្ណាណីអាចមើលទីអាចមើលសកម្មភាពបាញ់ហ្នឹងមើលអាចបអ្នកធម្មតាហើយឯងមើលមើលបើអ្នកធម្មតាឯងបើហ៊ានតែឆ្អុយគ្រាប់រត់អីឯងឃើញគាត់ទេគាត់ដល់បាញ់បាញ់ដល់គោលដៅគឺបាញ់ឲ្យស្លាប់ហ្មង ព្រោះអីបត់បញ្ជាគឺគេបញ្ជាមកមកអញ្ចឹងឯងឯងមិនទាន់ស្គាល់បត់បញ្ជាទាហានបត់បញ្ជាប៉ូលីសទេព្រោះអាបញ្ញវន្តគណៈបកប្រជាជននោះអីសិតតាស្អីណាសិតតាផោះតាងឯងផោះតាងឯណាឯងផោះតាងដូចឡាយនរិទ្ធឡាយវណ្ណៈវណ្ណៈឯងផោះតាងឯងឯងទៅមើលថ្មសផ្ទះហ្នឹងនៅឯងផ្ទះគាត់ធ្វើឲ្យជនជាតិមូស្លីមហ្នឹងនៅឯងអាងគេខឹងមកគេយើងមិនស្ដាប់គាត់ព្រួយមួយបាញ់បានសាប់ សត្វពីរសម្រាប់មនុស្សហើយយកឲ្យដាក់គុកទៀតវាសរស៊ូផោះតាងហើយអាចដែរឃើញទេអ្នកទោសណាអាចឃើញអ្នកសម្លាប់ទេអ្នកសម្លាប់អ្នកបាញ់គេចោលឲ្យឃើញទោសមួយជីវិតមួយជីវិតទេហើយអាចឃើញគាត់នេះទេហើយថ្មីថ្មីនេះអាចឃើញអុកញ៉ាស៊ីណាគេនេះអុកញ៉ាស៊ីណាបាញ់គូស្នេហ៍នេះឲ្យមិនឃើញគេដាក់គុកប៉ុន្មានជីវិតប៉ុន្មានឆ្នាំហើយហ្នឹងគេអុកញ៉ាហ៎បើគេមិនរៀបចំឯងជាប់គុក គ្មានថ្ងៃចេញទេឯងទៅហ៊ានចេញជនរងគ្រោះដាក់ពាក្យមិនដឹងបន្តទៀតប្តឹងតឯងមិនអោយឯងនៅក្រៅឃុំហងបើឃាតករគេមិនរៀបចំហ៎ហើយដូចឯងឃើញបាញ់លឹមកំយ៉ាហ្នឹងណាឃើញទេឯងឃើញគេជាប់ជាប់តែភីណយមួយហ្នឹងភីណយហ្នឹងនៅណានៅថៃហ្នឹងជនជាតិគេហ្នឹងហើយដល់បានផ្លែផ្កាសម្ដេចវិជោឯងបានផ្លែផ្កាសើផោះតាងអា ឯងយកគូគិតផងបញ្ញវន្តគណៈបកប្រជាជនអញថាបើឯងខ្មែរចេះគិតណាខ្លាចតែឯងមកពីខាងកើតតាអូគេសិតតែ chat មកឯងសិតតែ comment ខ្ញុំនឹងព្រុសអញព្រុសដើម្បីជាតិអញមិនចោលម៉ាស៊ីនដូចពួកឯងទេពួកឯងចោលម៉ាស៊ីនហ្មងរាល់ថ្ងៃនេះឯងមើលយុវជនការពារបរិស្ថានមើលមេដាធម្មជាតិឯងមើលដាក់គុកគ្នាប្រហែលឆ្នាំហើយមើលមើល 5 6នាក់ហ្នឹងឲ្យមិនមើលមើលហើយរឿងអីហ្នឹងរឿងបាញ់គេចោលឬក៏មិនគ្រូឯងមានគិតទេឯងដែលឃើញឃាតករណាគេលើកលែងទោសឲ្យហ៎អញសួរពួកឯងអីអានេះឯងមើលមើលឡាយប៉ុណ្ណាក៏គេលើកលែងទោសឲ្យអាហ្នឹងឃាតករគេរៀបចំថងស្រាក់ក៏គេលើកលែងទោសឲ្យតែឃើញអត់អាហ្នឹងឃាតករគេរៀបចំ ហើយឯងបាច់ស៊ូទេឯងបើកវីដេអូមើលទៅឯងគុំហើយអារឿងលពូហូហូហូសុកហើយនឹងលពូកែមលៃចាំពេលក្រោយបងប្អូនព្រោះអីខ្ញុំវាមិនទាន់មានពេលថតបងប្អូនអរគុណច្រើនបងប្អូនជា chat សួរខ្ញុំច្រើនពេកនិយាយរឿងឃាតករឥឡូវខ្ញុំលើកតែឃាតករ3នាក់បងប្អូនណាបងប្អូនមានចាំ2014ណាបងប្អូន22វិច្ឆិកាបាញ់អុកញ៉ាអឹងមីងជឿបងប្អូនមានចាំអត់អ្នកដែលបាញ់អុកញ៉ាអឹងមីងជឿគឺជួនរិនកាលហ្នឹងជួនរិននៅរងនៅរងអឺនគរបាលរាជធានីភ្នំពេញហើយគាត់ទទួលបន្ទុកព្រមត្តនបងប្អូនមើលហើយបងប្អូនចាក់វីដេអូនឹងមើលមួយសាទៀតថាហ្នឹងរូបជួនរិនអត់ហើយដល់ពេលបាញ់ហើយឃើញជួនរិនឡើងខ្លាំងជាជាបន្តបន្ទាប់អត់ឃើញឡើងតំណែងជាបន្តបន្ទាប់អត់បងប្អូនឃើញអត់ហើយនេះខ្ញុំប្រាប់បងប្អូនឲ្យមើលវីដេអូទៅពួកអាទ្រពងហើយចង់បានអីគេផោះតាងហើយបើកវីដេអូនឹងមើលទៅដល់ពេលគាត់បាញ់ហើយឃើញគាត់ឡើងឡើងទៅជាស្នងការពិសេសអនុចេញពិសេសអនុឡើងមកស្នងការនគរបាលរាជធានីភ្នំពេញអាហ្នឹងថ្ងៃទី22វិច្ឆិកា2014អាហ្នឹងហើយបងប្អូនចាំ2018បងប្អូនដូចជាថ្ងៃទី20ដូចជាថ្ងៃទី26ថ្ងៃទី26មករា2018បងប្អូនមានឃើញច័ន្ទពេជ្រមនីគាត់បញ្ជាសម្រាប់បងជេវសុវឌ្ឍនាឯងបងអានឹងរឿងស្នេហាត្រីកោណព្រួយមួយបាញ់បានសត្វពីរបងប្អូនហ្នឹងណាព្រួយមួយបាញ់បានសត្វពីរគេឆ្អប់ឡាយវណ្ណៈឡាយវរិទ្ធហ្នឹងធ្វើផ្ទះឲ្យជនជាតិមូស្លីមនៅតាមជ័យដែនវៀតណាមណាបងប្អូនមានចាំអត់ហើយហ្នឹងលក្ខណៈថាច័ន្ទពេជ្រមនីនៅពីក្រោយខ្នងសម្រាប់ជេវបងជេវសុវឌ្ឍនៈហ្នឹងសុវឌ្ឍនីវឌ្ឍនៈខ្ញុំវាមិនសូវចាំបងប្អូនមានចាំអត់អាហ្នឹងលក្ខណៈព្រួយមួយបាញ់បានសត្វពីរហើយអ្នកដែលបាញ់អុកញ៉ាអឹងមីងជឺគឺជូនរិនហ្នឹងបងប្អូនមើលឈុតហ្នឹងឈុតហ្នឹងហើយលក្ខណៈថាបងប្អូនមើលបើកវីដេអូមើលមើលមើលម្ដងទៀតទៅថាខ្ញុំនិយាយកុហកឲ្យមិននិយាយកុហកហើយរឿងនេះគឺរឿងពិតហើយដល់ថ្ងៃទី7មករាត្រូវ7មករា2025បងប្អូនមានឃើញបាញ់បណ្ឌិតលឹមកំយ៉ាបងប្អូនបាញ់នៅទីក្រុងបាងកកហើយនឹងប្រធានព្រឹទ្ធរដ្ឋសភាគាត់នៅពីក្រោយខ្នងហើយអារឿងបាញ់ហ្នឹងនេះវាមកដើមហេតុមកពីអាបណ្ឌិតសេងសេរីនេះអ្នកដើមហេតុមកពីអាបណ្ឌិតសេងសេរីហ្នឹងគេរាយការណ៍ជូនទៅប្រធានព្រឹទ្ធសភាហ្នឹងគេនៅបងធัวប្អូនធัวគេជាមួយប្រធានព្រឹទ្ធសភាហ្នឹងណារឿងរ៉ាវដែលបាញ់លោកបណ្ឌិតលឹងបញ្ញាមកពីអាបណ្ឌិតសេងសេរីទាំងអស់ថាបណ្ឌិតសេងសេរីហ្នឹងគាត់បេក្ខជនយុរដ្ឋមន្ត្រីក្រៅរដ្ឋរាជរដ្ឋាភិបាលក្រៅប្រទេសអញ្ចឹងណាមិនមែនសនតារាទេគឺបណ្ឌិតលឹមកញ្ញាហើយប្រធានព្រឹទ្ធសភាគេមិនមិនជាទៅឃ្លាំងហូតហើយឃ្លាំងហូតគេមិនជាមកគឹមស្រុនហើយចុយបៃលីលីរស្មីហើយបងប្អូនឃើញទេហើយខ្ញុំនៅក្នុងជួររាជរដ្ឋាភិបាលហើយខ្ញុំខ្ញុំស៊ូពួកលក្ខណៈថាពួកគាត់ចាស់ចាស់កសេរីផ្កាយមួយផ្កាយពីរគាត់ថាខ្លួនឯងបែកស៊ូឯងគេតកស្រុកខ្មែរបរាជរដ្ឋាភិបាលមិនប្រើង៉ែតជូគេរត់តែ24ម៉ោងឲ្យឃើញហើយរឿងបាញ់សម្លាប់នេះហើយគាត់ប្រាប់ថាអូនឯងកុំឆ្ងល់តែគេប្រើគេចេះទុកដាក់ហើយរាជរដ្ឋាភិបាលប្រើគេចេះទុកដាក់ហើយហើយបងប្អូនជឿដូចខ្ញុំនិយាយបងប្អូនមើលហើយមិនបាច់ថាងឯងចង់បានផោះតាងពួកអាផោះតាងអីឯងនៅតែប៉ុណ្្នឹងអីគេចង់បានផោះតាងអីគេខ្ញុំនិយាយវីដេអូទាំងប្រហែលគេចង់បានផោះតាងឯងយកផោះតាងធ្វើស្អីអាផោះតាងពួកឯងបង្កើតបានហ្នឹងណាហ៎ហើយដូចឲ្យមើលមើលអាណិតអុកញ៉ាអឹងមីងជឺឯ2014សម្រាប់គាត់ឲ្យចោតថាថោងស្រាត់ថោងអាណានោះអ្នកដែលបាញ់ស្នងការរងជូនរិនហើយបងប្អូនមើលមើលវីដេអូនឹងសារដើមឈុតនឹង style ហ្នឹងគឺជូនរិនគាត់ចូលចិត្តឈុតនឹង style ហ្នឹងតាំងពីដើមឡើយ ហើយតែគាត់បាញ់ហើយគាត់ឡើងតំណែងវឹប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 ហ្មងហើយអ្នកដែលសម្រាប់បងជេវឌ្ឍនៈជេវសុវឌ្ឍនាហ្នឹងមិនមែនឡាយវណ្ណៈទេមិនមែនឡាយណារិតទេគឺនេះបងពេជ្រមនីកាលហ្នឹងគាត់មិនស្នេហាត្រីកោនអាពូម៉ាក់ស៊ីពូម៉ាក់អូពីមុនបងស្រីហ្នឹងគាត់សង្សារឬក៏ស្នាក់ស្រីកំណាន់បងឡាយវណ្ណៈទេដល់គាត់ផឹកស៊ីមួយគ្នាទៅចេញជាស្នេហាត្រីកោនអញ្ចឹងណាឃើញបងស្រីនឹងគាត់បែកពីឡាយវណ្ណៈមានរឿងមានអីក្នុងបណ្ដាញសង្គមគាត់រត់ទៅនៅប្រទេសក្រៅមួយរយៈអីបងប្អូនមានចាំអត់ហើយជាចោតហើយអ្នកដែលបាញ់សម្រាប់លោកលឹមកឹមយ៉ាអ្នកនៅក្រោយខ្នងគឺប្រធានព្រឹទ្ធសភាប្រធានព្រឹទ្ធសភាហ្នឹងគេបានច្បល់មកពីអាបណ្ឌិតសេងសេរីនេះអាបណ្ឌិតខូកប៉ៅខោនេះដឹងតែគេក្បត់ជាតិឲ្យយកលុយគេទៅចាយអស់រាប់ម៉ឺននេះយកលុយជាតិទៅចាយអស់រាប់ម៉ឺននេះហើយប្រធានព្រឹទ្ធសភាហ្នឹងគេមិនជាទៅគុណស្រេងហ្នឹងទេគេមិនជាមកនេះអាក្លៀងហ៊ូតអាក្លៀងហ៊ូតហ្នឹងគេបាត់ដៃទី3គេអាហ្នឹងហើយបើបងប្អូនចង់ថាបាត់ដៃទី3ហ្នឹងណាគេអាក្លៀងហ៊ូតហ្នឹងហើយបាត់ដៃទី3ហ៎ហើយគេមិនជាមកអារៈស្មីអាកឹមស្រុននេះគេស្មានថាបានតំណែងហ្នឹងណាតំណែងឯងឡូវតំណែងនៅប៉ុន្តែដឹងហើយរាជរដ្ឋាភិបាលគេប្រើឯងហើយគេចេះទុកដាក់ពួកឯងហើយប៉ុន្តែសេរីភាពដូចមិនសូវដើរហើរដូចដូចពួកអស់ដូចគេរតីទេបាទបងប្អូនបាទហ្នឹងហើយបងប្អូនជាស៊ូច្រើនពេកហើយបងប្អូនមើលទៅមើលវីដេអូហ្នឹងទៅមើលវីដេអូដែលបាញ់អង្គញាអឹងវិញជឿហ្នឹងគឺជូនអរិនហ្នឹងហ្មងហើយអានេះខ្ញុំនិយាយចំចំហ្មងខ្ញុំអត់មានចេះនិយាយលាក់លីមទេហើយអ្នកដែលអរគុណបងប្អូនអរគុណច្រើន។